bonjour à tous. Tu vas bien? Số này nào nè số bài ọt. Lấy cái lệnh mua tầm bùa thì cái sập mũi đan là do pi áp hoa bạc lệ. Hay trong đó thì mũi nhưng mình dạy ông pi xuân năng pram mặt số bài phù nào, ok? Chẳng mấy điên tham mấy thì đã bốn đến nào nè bàn chơi nơi chúng này đang ngồi tiết cứ cả pram pi mặt số bài để nào nè từ cái lệnh nào mùi, ok? Comment vas-tu à l'école? Nè anh từ giờ lá năng đây mặt số bài ở vậy đây. Chỉ mà tối chỉ lán chỉ họ chỉ gặp phá rồi cả hai tật, ok? Chứ chẳng các việc slide ta je vais à l'école en vélo nhóm tơ giờ lá đó chỉ cần. Chẳng mặt số bài vừa làm ná nếu còn lên một hàng làm đáy miền tràn là miền en bus, miền này tam một dân krong, en avion tam dân horse, en voiture cái tam là dạ lan, en vélo rồi cả vélo tam là dạ con, nè, en mô tô rồi cả mô tô tam là dạ mô tô, en bateau tam túc rồi cả en thang rồi cả xe, en thang cứ đòi dần đòi rất lớn, hay xe nó đòi màu chữ nè. Bởi sân gì rồi là nơi trâm 5 kg rồi có 2 kg 3 kg những ai đa mai chươngแต่ mà chỉ con chỉ mà tôi còn là stay ai nhé nè ở năng kia chỉ ca chui không ca thay toam năng rẽ xa ca thiết cái môi lan cầm đai kháng page ok chẳng có lên mới trong lại tí pí cái đã thả xuống năng prap pi ở vây đài nẹt phơ không ngày không mùi ngày chẳng mùi ngày đến trên phơ ca nghe chán nè chẳng những trơ prap cái thằng mày nè hay sớm mua cái số thằng mày est-ce que tu fais dans la journée chẳng mà ngày này anh thuê kia ok le matin je kia cho nhau nên bên chỗ này mà nè à 8hខ្ញុំធ្វើគេអូខេអញ្ចឹងខាងក្រោមគេដាក់ថា et toi មានន័យថាសួរមកយើងវិញណាអញ្ចឹងនៅពេលដែលអ្នកនរឃើញអាកន្លង et toi ហ្នឹងសូមព្យាយាមឆ្លើយឲ្យផ្ញើមកប្រអប់សម្បត្តិមកអាផលវិញមកខ្ញុំកែអ្នកនរគ្នាមករាល់ចម្ងល់រាល់អាការមិនយល់មិនអាចផ្ញើមកបានគ្រប់ពេលវេលាគ្រប់ទីកន្លែងឲ្យទៅអ៊ីនធឺណិតផ្ញើមកណាជាវីដេអូក៏ដោយជាกระดาษก็ได้ชี้ใส่ก็ได้ខ្ញុំព្យាយាមកែអ្នកនេះកន្លងមកមាន2អ្នកដែលគាត់ព្យាយាមសរសេរព្យាយាមមកខ្ញុំកែលំហាត់ណាដល់មែនតើមកសូមកោតសារហើយសូមលើកទឹកចិត្តឲ្យធ្វើបន្តទៀតអូខេអញ្ចឹងគេថា et toi ណា qu'est-ce que tu fais le matin ប្រាប់ឡើងអ្នកឯងធ្វើគេà 11h à midi à minuit l'après-midi le soir la nuit comment vas-tu à បាត់ដំបងណាà l'école, en Thaïlande, à Siem Reap, en France. Ok? អញ្ចឹងពេលទាំងអស់នេះសិតទាំងអស់គ្នារៀនរួចហើយចេះអស់ហើយខ្ញុំមិនបាច់បកទេណាអញ្ចឹងយើងក៏លេខមកមើលចំណុចវេយ្យាករណ៍របស់យើងនៅទំព័រទី97គេដាក់ថា grammaire ក្រុមទីទាំង3នៃកិរិយាសព្ទអូខេក្រុមទាំង3នៃកិរិយាសព្ទមានន័យថានៅក្នុងភាសាបារាំងមានកិរិយាសព្ទ3ក្រុមណាអញ្ចឹងក្រុមទី1គេថាម៉េចមានកិរិយាសព្ទទាំងអស់ដែលបញ្ចប់ដោយ er លើកលែងតែកិរិយាសព្ទអាលេអញ្ចឹងកិរិយាសព្ទទាំងអស់ដែលបញ្ចប់ដោយខាងចុងវាគឺ er ណា er លើកលែងតែកិរិយាសព្ទអាលេមួយគឺវាគេចាត់ទុកថាកិរិយាសព្ទនោះគឺជាកិរិយាសព្ទក្រុមទី1ទាំងអស់អូខេឧទាហរណ៍មានថា marcher ដើរ danser រាំ acheter ទិញអីមួយណាទិញអីវ៉ាន់មិនកិរិយាសព្ទទិញអូខេក្រុមទី2ណាប្រមូលផ្ដុំកិរិយាសព្ទមួយចំនួនដែលបញ្ចប់ដោយer មានន័យថានៅពេលដែលអ្នកនរគ្នាឃើញណាមួយចំនួនធំណាបញ្ចប់ដោយពាក្យហ្នឹងបញ្ចប់ដោយអក្សរ er នៅខាងចុង er នៅខាងចុងហ្នឹងគឺជាកិរិយាសព្ទក្រុមទី2អូខេឥឡូវយើងមើលឧទាហរណ៍គេមានពាក្យគេ finir ណា finir មាន finir តើបើយើងបបាយយើងអានថា finir វិញអញ្ចឹង finir នេះគឺកិរិយាសព្ទក្រុមទី2ដោយ partager ណា partager ក៏កិរិយាសព្ទក្រុមទី2ដែរអូខេឥឡូវយើងក៏លេខមើលកិរិយាសព្ទក្រុមទី3ម្ដងមានកិរិយាសព្ទទាំងអស់ដែលបញ្ចប់ដោយ oer der er ហើយនឹង er មួយចំនួនអញ្ចឹងដល់ពេលដែលអ្នកនរឃើញកិរិយាសព្ទមួយចំនួនធំនេះបញ្ចប់ដោយអក្សរហ្នឹងចាប់ដល់ហ្នឹងគឺជាកិរិយាសព្ទក្រុមទី3ណាបាក់ទានេះគឺជាកិរិយាសព្ទក្រុមទី3ណាអធិស្ស្រ័យណាមិនខ្ញុំថាក្រុមទី2អញ្ចឹងខុសហើយគឺក្រុមទី3ទេខ្ញុំច្រឡំអូខេអញ្ចឹងហើយយើងចូលទៅមើលឧទាហរណ៍ដូចនេះកិរិយាសព្ទដែលបញ្ចប់ដោយ er អាចស្ថិតក្នុងក្រុមទី2ផងទី3ផងអូខេអញ្ចឹងភាសាបារាំងវាច្រឡំឡើយហ្នឹងអូខេអញ្ចឹងអ្វីដែលអ្នកនរគ្នាអាចធ្វើបានគឺទុនតែងណាហើយអាកិរិយាសព្ទ er ទី3ផងទី2ផងហ្នឹងវាមិនច្រឡំគ្នាប្រហែលវាមានតិចហើយអាកិរិយាសព្ទទាំងអស់ហ្នឹងមិនសូវបានប្រើទេអូខេឥឡូវយើងមើលកលេខមើលតារាងខាងក្រោមគេដាក់ថាតារាងខាងក្រោមបង្ហាញ les terminaisons កិរិយាសព្ទ
ទាំង3ក្រុមនៅលើតង់បច្ចុប្បន្នកាលមានតង់ présent អូខេអញ្ចឹងគេថា tu je tu il est on nous vous ils elle ក្រុមទី1ណាterminaison មានន័យថាអក្សរបញ្ចប់នៅពេលដែលអ្នកទាំងអស់គ្នាបំបែកកិរិយាសព្ទប្រើទៅតាមប្រធានទី1អូខេអញ្ចឹងអាមេរៀននេះខ្ញុំបង្រៀនអ្នកទាំងអស់គ្នាហើយអត់មានពិបាកទេតាំងពីមេរៀនមុនមកនេះសម្រាប់ក្រុមទី1អ្នកគ្នាសរសេរដូចដើមមកអញ្ចឹងថែមលុបឧទាហរណ៍ថានេះ marché នេះ c'est mark c'est ta mark មកលុបចោលបន្ទាប់មក je ថែមtu ថែមs il ថែមnous ថែម ons vous ថែមz តាមគេអញ្ចឹងមកអញ្ចឹងក្រុមទី3ដូចគ្នាណាក្រុមទី3ក៏ដូចគ្នាក្រុមទី2ក៏ដូចគ្នាចឹងដែរបបាយដូចគ្នាចឹងមកអត់ប្របាក់ទេអូខេចឹងអានេះអ្នកគ្នាព្យាយាមឲ្យអ្នកគ្នាចង់តម្រូវឲ្យអ្នកគ្នានឹងព្យាយាមទន្ទិញព្យាយាមសរសេរឲ្យបានច្រើនណាហាត់សរសេរបានច្រើនដើម្បីចំណាំវាណាពួកគេអាស័ព្ទខ្លះវាប្រែប្រួលគេអាស័ព្ទខ្លះមិនប្រែប្រួលអូខេចឹងខាងក្រោមគេដាក់ថាទម្រង់បដិសេធដែលមាន l'adjectif indéfini អូខេ l'adjectif indéfini មានន័យខ្លះ un une des ទៅជា deux អូខេក្នុងទម្រង់បដិសេធ les adjectifs indéfinis un une des ទៅជា deux អូខេអញ្ចឹងទម្រង់បដិសេធទៅជា deux វិញណាឧទាហរណ៍ថា j'ai un vélo នៅពេលដែលអ្នកគ្នាបដូរវាទៅជាខ្ញុំអត់មានកង់វិញណាខ្ញុំមានកង់ដល់ពេលចង់ដាក់ទម្រង់បដិសេធគេដាក់ថាម៉េច je n'ai pas de stylo ណាអញ្ចឹង j'ai un stylo ណាមិនមែន vélo ទេ j'ai un stylo ខ្ញុំមានប៊ិចម្ដាមចុះបើខ្ញុំអត់មានប៊ិចម្ដាមយើងត្រូវដាក់ថា je n'ai pas de stylo អូខេ j'ai des quatre ខ្ញុំមានបៀខ្ញុំមានបៀមិនដឹងបៀច្រើនបៀតិចបៀច្រើនណា des quatre បៀច្រើន je n'ai pas de quatre អូខេខ្ញុំអត់មានបៀលេងទេអូខេនេះជាទម្រង់ដែលអ្នកនរគ្នាត្រូវចងចាំណាទម្រង់បដិសេធដែលមាន adjective indéfini អ្នកទាំងអស់គ្នាត្រូវបដូរណា un une des នឹងទៅជា deux ទាំងអស់ទោះបីជាប្រុសក៏ដោយស្រីក៏ដោយពូវចនៈក៏ដោយអូខេអញ្ចឹងចាំណាអូខេចាំជាចំណុចពិសេសនៃវេយ្យាករណ៍ហើយខ្ញុំនឹងផលិតវីដេអូមួយទៀតតាក់ទងនឹងអានឹងផ្ដោតសំខាន់លើអានឹងមួយទៀតណាអូខេអញ្ចឹងមេរៀនរបស់យើងទំព័រទី97បានចប់ហើយជួបគ្នានៅថ្ងៃស្អែក Merci à demain